Bà số đây bông bộ đọc nhé, xong spa cúm một can thân nạp pizza ong lề bọc chúng. Cái này dương ở sắc xa pi edនិង ing adjective, alright? Ed and ing adjective. គុណនាមដែលបញ្ចប់ដោយ ed ហើយនិង ing. បើសិនជាអ្នកនរគ្នាធ្លាប់បានសិក្សាខ្លះហើយយើងសិក្សាបន្ថែមទៀតតែបើមិនទាន់បានសិក្សានេះគឺជាមេរៀនថ្មីសម្រាប់អ្នកទាំងអស់គ្នា alright តើ ed និង ing adjective វាខុសគ្នាយ៉ាងដូចម្តេចយើងនឹងទៅសិក្សានៅក្នុងមេរៀននេះទាំងអស់គ្នា alright សូមអ្នកនរគ្នាមើលឧទាហរណ៍ I am bored. I am boring. Okay? I am bored. I am boring. I am bored. I am boring. តោះប្រយោគទាំងពីរហ្នឹងខុសគ្នាយ៉ាងម៉េចតែវាមានលក្ខណៈខុសគ្នាយ៉ាងដូចម្តេចដែរប្រយោគទាំងពីរហ្នឹង I am bored. Okay? I am boring. Alright. ខាងលើ I am bored. ខ្ញុំមានអារម្មណ៍ធុញ Okay ខ្ញុំធុញ I am boring ខ្ញុំគួរឲ្យធុញ Okay ខ្ញុំមានអារម្មណ៍ធុញខ្ញុំគួរឲ្យធុញ Alright ខាងលើ I am bored with ed នេះគឺខ្ញុំចង់ប្រាប់ពីអារម្មណ៍របស់ខ្ញុំ Alright អារម្មណ៍របស់ខ្ញុំខ្ញុំមានអារម្មណ៍ធុញខ្ញុំធុញ Alright I am boring Alright I am boring boring នេះគួរឲ្យធុញខ្ញុំគួរឲ្យធុញ Alright ទាំងed ហើយនិង ing bored ហើយនិង boring គឺ adjective ដូចគ្នា Alright adjective ដូចគ្នាគុណនាមដូចគ្នា Alright ខាងលើក៏គុណនាមខាងក្រោមក៏គុណនាមខាងលើ bored គុណនាមគឺពណ៌នាពីនាម Okay describe noun Alright អញ្ចឹងខាងលើពណ៌នាពីខ្ញុំ Alright ពណ៌នាពីខ្ញុំហ្នឹងពណ៌នាពីអារម្មណ៍របស់ខ្ញុំ ed ហ្នឹងពណ៌នាពីអារម្មណ៍ប្រាប់ពីអារម្មណ៍របស់ខ្ញុំគឺ bored គឺធុញខាងក្រោមពណ៌នាពីខ្ញុំដែរ Alright ពណ៌នាពីខ្ញុំដែរ I am bored ប៉ុន្តែមិនមែនពណ៌នាពីអារម្មណ៍របស់ខ្ញុំទេមិនមែន describe feeling របស់ខ្ញុំទេ describe ពីខ្ញុំយកតែម្ដង Alright ខ្ញុំយ៉ាងម៉េចខ្ញុំគួរឲ្យធុញ Alright ខ្ញុំជាមនុស្សដែលគួរឲ្យធុញ Alright អញ្ចឹងed adjective ដែលបញ្ចប់ដោយ ed គឺ describe a feeling or an emotion Okay ពណ៌នាពីអារម្មណ៍ Alright ពណ៌នាពីអារម្មណ៍ចំណែករីឯ ing adjective adjective describe a cause of feelings ពណ៌នាអំពី Okay មូលហេតុ Alright ធាតុបង្កឲ្យអារម្មណ៍ហ្នឹងកើតឡើង Alright អារម្មណ៍មួយកើតឡើងបង្ករបៀបម៉េច Alright តោះ interested ចាប់អារម្មណ៍ interesting គួរឲ្យចាប់អារម្មណ៍ Alright interested interesting Okay ចាប់អារម្មណ៍គួរឲ្យចាប់អារម្មណ៍ Right អញ្ចឹងបើអ្វីមួយវាគួរឲ្យចាប់អារម្មណ៍ if something is interesting you are interested in it Right អញ្ចឹងបើសិនជាអ្វីមួយដែលគួរឲ្យចាប់អារម្មណ៍យើងចាប់អារម្មណ៍ជាមួយនឹងរបស់ហ្នឹង Right excited exciting Right excited រំភើប Right រំភើប exciting ដែលរំភើបដែលគួរឲ្យរំភើប Right so អញ្ចឹងបើអ្វីមួយវា exciting វាធ្វើឲ្យយើង excited Okay worried បារម្ភ Okay ព្រួយបារម្ភ Right ព្រួយបារម្ភ worrying Okay worrying បើស្ថានភាពមួយវា worrying វាធ្វើឲ្យយើង worried Alright confusing Okay confused ច្រឡំ Okay យើងច្រឡំជាមួយនឹងអីដែលយើងពិបាកយល់ Okay អញ្ចឹងអ្វីដែល confusing គឺធ្វើឲ្យយើង confused Alright annoying Alright annoy ខឹងមូម៉ៅ Okay annoying Okay annoying បើសិនជានរណាម្នាក់ annoying Okay សិនជាអីមួយ annoying ឬក៏នរណាម្នាក់ annoying គឺ
វាធ្វើឲ្យយើងគឺម្នាក់ហ្នឹងគឺធ្វើឲ្យយើង annoyed អូខេធ្វើឲ្យយើងខឹងធ្វើឲ្យយើងមួម៉ៅអូខេ embarrassedអូខេ embarrassing អូខេ embarrassing alright embarrassed ខ្មាស់អៀន alright ខ្មាស់អៀន embarrassing រឿងដែលអៀនខ្មាស់បើសិនជាយើងធ្វើរឿងអីមួយដែល embarrassing យើងនឹង feel embarrassed ហើយអ្នកនរគ្នាចំណាំមួយទៀតថា ed adjective ហ្នឹងគឺយើងអាចយកទៅប្រើដើម្បីពណ៌នាពី people មនុស្សអូខេហើយនឹង animals អូខេមនុស្សនឹងសត្វមនុស្សមាន feeling មាន emotion ហើយសត្វហ្នឹងក៏វាមាន feeling ដែរ right អញ្ចឹង ed adjective គឺយើងអាចប្រើជាមួយនឹងយើង describe people ហើយនឹង animals alright ចំណែកឯហើយចំពោះ ing adjective គុណនាមដែលបញ្ចប់ដោយ ing គឺ describe a cause of feelings អូខេពណ៌នាពី cause of feeling right វាបង្ហាញអំពីអីមួយដែលបង្កឲ្យយើងកើត feeling អីមួយកើតឡើង alright ចឹងយើងអាចប្រើ ing adjective ដើម្បី describe people animals មនុស្សសត្វsituation ស្ថានភាព alright ស្ថានភាពទីកន្លែង right place right អាចមានអីច្រើនជាងនឹងទៀត alright អូខេអញ្ចឹង ing adjective គឺប្រើបានច្រើនអូខេមនុស្សយើងអាចជាធាតុបង្កដែរ right យើងអាចជាធាតុបង្កដែរអូខេហើយសត្វវាអាចជាធាតុបង្កដែរអូខេ situation place ហើយនៅមានអីច្រើនទៀត right ចំពោះ back មក ed adjective វិញ ed adjective គឺប្រើបានតែជាមួយនឹងមនុស្សនិងសត្វដែរព្រោះអាហ្នឹងវាពណ៌នាពីអារម្មណ៍ពី feeling right ពី feeling អញ្ចឹងយើងអាចប្រើ ed adjective ទៅ describe situation ឬក៏ place បានទេអូខេអញ្ចឹងអ្នកនរគ្នាអាចចំណាំថាអ្វីដែលអត់មាន feeling ដូចជា situation place អូខេ situation ស្ថានភាពទីកន្លែងឬក៏របស់អីមួយអាណាដែលអត់មាន feeling អាណាដែលអត់មានអារម្មណ៍អូខេគឺយើងអត់អាចយក ed adjective ហ្នឹងទៅប្រើជាមួយបានទេអូខេ ed adjective ប្រើបានតែជាមួយនឹងអ្វីដែលមានអារម្មណ៍ហើយអ្វីដែលមាន feeling ហ្នឹងគឺមនុស្សអូខេអ្វីហ្នឹងគឺមនុស្សហើយនឹងសត្វ alright សត្វនិងមនុស្សគឺមាន feeling អូខេវាមាន emotion alright អូខេហើយមុននឹងយើងបន្តទៅ quiz យើងធ្វើ quiz សូមអ្នកនរគ្នាអានពាក្យនេះឡើងវិញខ្ញុំសង្កេតឃើញកូនសិស្សរបស់យើងអ្នកសិក្សាភាសាអង់គ្លេសខ្លះគាត់ដឹងគាត់ចេះយល់ grammar បានគូសំដែរប៉ុន្តែគាត់អត់សូវខ្វល់ទៅលើការអានការបញ្ចេញសំឡេងទេអានឹងជាមូលហេតុដែលធ្វើឲ្យគាត់រៀនហើយចេះហើយយកទៅប្រើអត់កើតយកទៅនិយាយអត់កើតអញ្ចឹងណាគាត់អត់សូវខ្វល់ថាពាក្យហ្នឹងគូអានយ៉ាងម៉េចឲ្យវាត្រឹមត្រូវបញ្ចេញសំឡេងយ៉ាងម៉េចអូខេអញ្ចឹងបើសិនជាអ្នកនរគ្នា follow មេរៀនរបស់ខ្ញុំពីដើមមកសូមអ្នកនរគ្នាធ្វើការ care ច្រើនជាមួយនឹងការអានការបញ្ចេញសំឡេងនៅក្នុងភាសាអង់គ្លេសអញ្ចឹងនៅពេលដែលយើងរៀនវេយ្យាករណ៍អញ្ចឹងអ្នកកូនសិស្សរបស់យើងមួយចំនួនគាត់ថារៀនវេយ្យាករណ៍ទៅវាអត់សូវមានប្រយោជន៍រៀនវេយ្យាករណ៍អត់ធ្វើឲ្យគាត់ចេះនិយាយតែពិតមិនអញ្ចឹងទេមកពីអ្នករៀនវេយ្យាករណ៍ឬក៏មកពីអ្នកបង្រៀនវេយ្យាករណ៍ហ្នឹងអត់យកចិត្តទុកដាក់ទៅលើការបញ្ចេញសំឡេងការអានពាក្យហ្នឹងឲ្យត្រឹមត្រូវ alright អញ្ចឹងបើយើងរៀនអានពាក្យហ្នឹងបានត្រឹមត្រូវវាជួយយើងដល់ការដែលនៅពេលដែលយើងយកវាទៅប្រើប្រាស់អូខេនៅពេលដែលយើងយកចំណុចវេយ្យាករណ៍ឬក៏ពាក្យនៅក្នុងវេយ្យាករណ៍ហ្នឹងយកទៅនិយាយ alright អញ្ចឹងខ្ញុំនិយាយរៀងច្រើនបន្តិចហីអូខេតោះហើយយើងអាន interested excited worried confused annoyed embarrassed okay ម្ដងទៀត
interested, excited, worried, confused, okay, confused, annoyed, embarrassed, okay, embarrassed, interesting, okay, interesting, exciting, worrying, confusing, annoying, embarrassing, alright. Ok អ្នកនរគ្នាអញ្ចឹងដើម្បី alright ដើម្បីដឹងថាអ្នកនរគ្នាបានយល់ពីមេរៀននេះប៉ុណ្ណាយើងនឹងបន្តធ្វើ quiz ធ្វើលំហាត់ទាំងអស់គ្នា right oh wait a moment ចាំបន្តិចខ្ញុំមានចំណុចមួយដែលចង់បង្ហាញអ្នកនរគ្នាដែរខ្លាចអ្នកនរគ្នាច្រឡំតែបន្តិចទេយើងនឹងបន្តទៅធ្វើ quiz ទាំងអស់គ្នា I am boring អ្នកដែលសិក្សាភាសាអង់គ្លេសទើបតែចាប់ផ្ដើមឬក៏រៀនបានមួយរយៈហើយយើងឃើញថា I am boring អ្នកនរគ្នាចាំចំណុច grammar មួយ verb to be MSR បូកជាមួយនឹង ing verb ing គឺ present continuous និយាយអំពីសកម្មភាពដែលកំពុងតែកើតឡើងនៅពេលឥឡូវហ្នឹងពេល right now at the moment ប៉ុន្តែអ្នកនរគ្នា I am boring នេះកុំច្រឡំថាវាជា present continuous ណា No it's not a present continuous អានេះមិនមែនជា present continuous ទេណា Okay I am boring នេះមិនមែនជា verb ing ទេ alright មិនមែនជាកិរិយាសព្ទដែលបញ្ចប់ដោយ ing ទេបញ្ជាក់ឡើងវិញ boring នេះគឺជាគុណនាម okay គឺជា adjective right គឺជាគុណនាមគឺជា adjective វាមិនបានពណ៌នាមពីសកម្មភាពដែលកំពុងតែកើតឡើងទេ alright អញ្ចឹងអានឹងមិនមែនជា present continuous ទេសូមកុំច្រឡំជាមួយនឹង present continuous អូខេតោះ alright អ្នកនរគ្នាឥឡូវយើងដល់វគ្គធ្វើលំហាត់ដើម្បីតេស្តសមត្ថភាពរបស់អ្នកនរគ្នាបើអ្នកនរគ្នាធ្វើត្រូវបានតិចអានឹងមកពីគ្រូបរិញ្ញាបត្រល្អតែបើអ្នកនរគ្នាធ្វើត្រូវបានច្រើនគឺមកពីអ្នកនរគ្នាពូកែអូខេអ្នកនរគ្នាយក ed អូខេឬក៏ ing ដើម្បីបំពេញពាក្យនៅក្នុងប្រយោគទាំង7ហ្នឹង right ឥឡូវយើងទៅម្ដងមួយតែម្ដង 1 I am reading a very interesting novel okay I am reading a very interesting novel interesting right interesting okay I am reading ខ្ញុំកំពុងអាន a very interesting novel គឺរឿងប្រឡោមលោកសៀវភៅប្រឡោមលោកឬក៏រឿងប្រឡោមលោកអូខេខ្ញុំកំពុងអានសៀវភៅរឿងប្រឡោមលោកមួយដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងអូខេ interesting ដែលគួរឲ្យចាប់អារម្មណ៍ right 2 we are so the lesson is okay so we are so bored okay we are so bored the lesson is boring if you say boring it's correct right we are so bored ពួកយើងធុញខ្លាំងណាស់ alright ពិតជាធុញណាស់ alright ពួកយើងធុញមែនតើThe lesson is boring មេរៀនគឺវាគួរឲ្យធុញអូខេមេរៀនហ្នឹងគួរឲ្យធុញ right 3 The instructions are confused អីទៅ If you say confusing you are correct okay confusing The instructions are confusing right The instructions are confusing alright instruction សេចក្តីណែនាំ right សេចក្តីណែនាំហ្នឹងគឺ confusing ពិបាកយល់ right ពិបាកយល់អញ្ចឹងបើសិនជាសេចក្តីណែនាំវាពិបាកយល់វាធ្វើឲ្យយើង confused ធ្វើឲ្យយើងច្រឡំអូខេអត់យល់ right confusing okay or I'm so confused alright can you explain that again
so I'm so confused confusing or confused okay confused I'm so confused alright I'm so confused okay ខ្ញុំច្រឡំវល់ពេញហ្នឹង okay ច្រឡំពេញហ្នឹង okay confused I'm so confused can you explain that again តើអ្នកអាចបញ្យល់វាម្ដងទៀតបានទេ okay ជួយបញ្យល់ម្ដងទៀតមក alright I'm so confused ច្រឡំពេញហ្នឹង alright ពិបាកយល់ 5 I'm really it is such a day okay I'm really tired okay ed I'm really tired ខ្ញុំពិតជាហត់ខ្លាំងណាស់ okay ខ្ញុំពិតជានឿយហត់ណាស់ it is such a day tiring right it is such a tiring day okay វាពិតជាថ្ងៃដែល tiring okay ដែលនឿយហត់ alright ថ្ងៃនឿយហត់ហ្នឹងថ្ងៃខ្លួនវាហ្នឹងគឺអត់ចេះហត់ទេ okay ថ្ងៃខ្លួនវាហ្នឹងអត់ចេះហត់ទេប៉ុន្តែថ្ងៃហ្នឹងគឺវាធ្វើឲ្យយើងហត់អញ្ចឹងនៅពេលដែលថ្ងៃហ្នឹងវាធ្វើឲ្យយើងហត់យើងហៅវាថា tiring day alright he's such an person no one wants to be with him so he's such an annoying okay he's such an annoying person okay alright គាត់គឺពិតជាមនុស្សម្នាក់ដែល annoy right ញ៉ៃញ៉ៃ okay គាត់ជាមនុស្សដែលធ្វើឲ្យគេខឹង right ធ្វើឲ្យគេមួម៉ៅ okay គាត់ជាមនុស្សញ៉ៃញ៉ៃ okay ពិតជា as such ពិតជា no one wants to be with him okay គ្មានពីណាគេចង់នៅជាមួយគាត់ទេ okay គ្មានពីណាគេចង់នៅក្បែរគាត់ទេថាគាត់នឹងពិតជាមនុស្សម្នាក់ដែល annoying right my lovely dog is frightened in the dark okay my lovely dog is frightened okay with ed frightened okay. my lovely dog is frightened in the dark កូនឆ្កែដែលគួរឲ្យស្រឡាញ់របស់ខ្ញុំហ្នឹងវា frightened វាខ្លាច okay ខ្លាច frightened ខ្លាច okay នៅក្នុងទីងើនៅទីងងឹត alright អញ្ចឹងពេលដែលវានៅទីងងឹតគឺវាភ័យខ្លាច okay frightened okay alright អ្នកនរគ្នាសង្ឃឹមថាអ្នកនរគ្នាធ្វើត្រូវបានទាំងអស់ alright ធ្វើត្រូវបានទាំងអស់ចុះតែខ្ញុំបើសង្ឃឹមថាខ្ញុំធ្វើត្រូវបានទាំងអស់ហើយទាំង7ហ្នឹង right maybe យកគឺត្រូវតែត្រូវចឹងឯង alright គេពេលខ្លះខុសដែរ alright អូខេសង្ឃឹមថាអ្នកនរគ្នាបានយល់ច្បាស់ពី ed ហើយនឹង ing adjective ពេលណាយើងគូប្រើ ed adjective ពេលណាគូប្រើ ing adjective អូខេហើយសង្ឃឹមថាអ្នកនរគ្នាសង្ឃឹមថាវីដេអូមេរៀននេះគឺមានប្រយោជន៍ដល់ការសិក្សាភាសាអង់គ្លេសរបស់អ្នកនរគ្នាអរគុណច្រើនអ្នកនរគ្នាដែលkeep watching តាំងពីដើមរហូតមកដល់ចុងបញ្ចប់នៃមេរៀនហើយបងប្អូនពេញចិត្តកុំភ្លេចចុច like ហើយ comment ធ្វើការ comment នៅខាងក្រោមបើមិនទាន់បានចុច subscribe កុំភ្លេចចុច subscribe ហើយចុចរូបកណ្ដឹងដើម្បីទទួលបាន notifications ពី channel របស់ខ្ញុំ Alright អរគុណច្រើនអ្នកនរគ្នាជួបគ្នានៅវីដេអូមេរៀនក្រោយទៀត